បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការធ្វើឲ្យតួអក្សររត់នៅខាងក្រោមវីដេអូអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញហើយបាទនៅតួអក្សរដែលរត់នៅខាងក្រោមវីដេអូមួយអញ្ចឹងណាបាទហើយតួអក្សរដែលយើងធ្វើឲ្យរត់នៅខាងក្រោមវីដេអូនេះក៏វាជំនួយទៅដល់វីដេអូរបស់យើងដែរបាទវាអាចធ្វើឲ្យវីដេអូរបស់យើងហ្នឹងវាមានសោភ័ណភាពមានអីចឹងណាបាទការធ្វើរបៀបនេះគឺវាជួយលម្អបាទភាគច្រើនគឺខ្ញុំឃើញដូចជានៅក្នុងបទចម្រៀងបាទគឺមានច្រើនមែនទែនបាទការថ្លែងអំណរគុណរបស់គេអញ្ចឹងណាបាទប៉ុន្តែសម្រាប់វីដេអូរបស់យើងក៏យើងអាចធ្វើបានដែរបាទគឺយើងធ្វើដើម្បីជំនួយដូចជាសូម Subscribe ពីគេអញ្ចឹងទៅបាទបងប្អូនអរគ្នាបាទអញ្ចឹងមុននឹងឈានទៅដល់ពីការបង្ហាញរបស់ខ្ញុំនេះបាទសូមបងប្អូនអរគ្នាដែលថ្មីដែលមិនទាន់ស្គាល់ Channel របស់ខ្ញុំទេបាទសូមបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធនឹងកន្លឹះនៃចំណេះដឹងផ្សេងឬក៏ពាក់ព័ន្ធទៅលើបាទគឺពាក់ព័ន្ធទៅលើ Make Money Online ជាដើមអូខេអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមបង្ហាញនៅកម្មវិធីចំនួន2ដែលត្រូវធ្វើវីដេអូមួយនេះបាទដែលត្រូវធ្វើឲ្យតួអក្សររត់ខាងក្រោមវីដេអូបាទអញ្ចឹងកម្មវិធីទី1គឺមានឈ្មោះថា PECH បាទហើយកម្មវិធីទី2វិញគឺមានឈ្មោះថាបាទKineMaster បាទ KineMaster អញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំបង្ហាញបាទចំនួន2ភាគបាទភាគទី1នេះគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាបាទពីរបៀបនៃការធ្វើសរសេរជា font សិនបាទសរសេរជា font បាទហើយវីដេអូទី2គឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការធ្វើឲ្យតួអក្សររត់តែម្ដងបាទតែឲ្យកុំឲ្យចង់និយាយថាកុំឲ្យវាស៊ីពេលយូរណាបាទវាអាចចំណាយពេលច្រើនណាអូខេអញ្ចឹងយើងចូលទៅក្នុងកម្មវិធី PECH សិនមកបាទនៅពេលដែលបងប្អូនអរគ្នាចូលមកគឺវានឹងឃើញទម្រង់បែបនេះហើយបាទទម្រង់បែបនេះនៃកម្មវិធីហ្នឹងបាទបន្ទាប់មកគឺបងប្អូនទាំងអស់គ្នានឹងឃើញអក្សរ text បាទអញ្ចឹងយើងកុំអានលុបវាអីយើងសរសេរតែម្ដងទៅកុំឲ្យវាយូរបាទអញ្ចឹងយើងចុចនៅលើកន្លែងអក្សរ A បាទបន្ទាប់មកបងប្អូនអរគ្នាចុចនៅលើពាក្យថា edit នេះមកហើយបងប្អូនអរគ្នាអាចចុចលុបវាបាទលុបវាបន្ទាប់មកយើងសរសេរមកបាទដោយសារតែខ្ញុំមាននេះអញ្ចឹងខ្ញុំនេះបងប្អូនអរគ្នាបាទគឺជាតួអក្សរដែលខ្ញុំត្រូវសរសេរបាទហើយខ្ញុំត្រូវដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទបើសិនជាបងប្អូនអរគ្នាគិតថាបាទតួអក្សរបែបណាដែលបងប្អូនអរគ្នាស្រឡាញ់បាទឬក៏បងប្អូនអរគ្នាស្រឡាញ់របៀបណាគឺបងប្អូនអរគ្នាអាចសរសេរបានបាទដែលអាចគិតថាវាស័ក្តិសមទៅលើវីដេអូរបស់យើងអញ្ចឹងណាអូខេបន្ទាប់មកគឺបងប្អូនអរគ្នាត្រូវចុចលើពាក្យថា OK នេះមកបាទហើយនេះគឺជា font ខ្មែរដែលយើងបានសរសេរអំបញ្ញមិញបាទហើយនេះគឺជា font នៅក្នុងកម្មវិធីមួយនេះដែលយើងមានស្រាប់អញ្ចឹងណាបាទប៉ុន្តែយើងមិនស្រឡាញ់នៅ font អក្សរនេះទេបាទអញ្ចឹងយើងនឹងធ្វើការផ្លាស់ប្ដូរនៅ font អក្សរនេះបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាដែលមិនទាន់ចេះដំឡើង font បាទ font អក្សរខ្មែរណាបាទបងប្អូនអរគ្នាអាច comment ឬក៏បងប្អូនអរគ្នាអាចឆាតមកខ្ញុំនឹងធ្វើការបង្ហាញនៅវីដេអូក្រោយបង្ហាញបងប្អូនអរគ្នាបាទពីរបៀបនៃការទាញពុម្ពអក្សរខ្មែរនៅក្នុងឆ្នាំ2020នេះដើម្បីធ្វើការបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងយើងនឹងធ្វើការផ្លាស់ប្ដូរ font អញ្ចឹងបងប្អូនអរគ្នាត្រូវកលេចមកមើលខាងស្ដាំដៃយើងនេះបាទអញ្ចឹងយើង scroll ឡើងមកលើមកបាទ scroll ឡើងមកលើបងប្អូនអរគ្នាប្រហែលជាឃើញបាទអក្សរ AB បាទដែលមានពាក្យថា font នៅពីខាងក្រោមបាទអូខេអញ្ចឹងយើងចុចនៅលើនឹងមកបាទនេះគឺជាពុម្ពនៅក្នុងកម្មវិធី PECH នេះតែម្ដងបាទប៉ុន្តែយើងមិនស្រឡាញ់ទេគឺជា font ទាំងអស់នេះបាទយើងមិនស្រឡាញ់បាទប៉ុន្តែឥឡូវយើងចង់បាន font របស់យើងបាទ font របស់យើងគឺនៅក្នុងនេះតែម្ដងបាទគឺនៅក្នុង my font បាទបន្តមកទៀតបងប្អូនអរគ្នាត្រូវ scroll ឡើងមកលើមកយើងអាចរើសតើយើងស្រឡាញ់នៅ font មួយណាបាទនៅ font មួយណាអូខេអញ្ចឹងបងប្អូនអរគ្នាបាទដោយសារតែនេះជាការធ្វើវីដេអូដើម្បីបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមមិនធ្វើការរើសនៅ font ច្រើនទេបាទកុំឲ្យវាស៊ីពេលច្រើនបាទបន្តមកទៀតបងប្អូនអរគ្នាត្រូវកលេចមកមើលខាងក្រោមនេះបាទដែលមានពាក្យថា OK បាទអញ្ចឹងយើងចុចនៅលើពាក្យថា OK នឹងមកបាទនេះគឺជា font ដែលយើងបានធ្វើការជ្រើសរើសអញ្ចឹងយើងអាចបើសិនជាដៃយើងខ្ជិលបរិបរួមវាពិបាកអញ្ចឹងគឺបងប្អូនអរគ្នាអាចមើលនៅម្ដុំនេះបាននៅម្ដុំនេះណាបាទបងប្អូនអរគ្នានឹងឃើញបាទកន្លែងនេះបាទអក្សរសាយនេះបងប្អូនអរគ្នាឃើញទេ
bạn chẳng dương aiจะโปรมវាមកបាទឃើញទេប្រូមវាប៉ុណ្ណាក៏បានដែរឃើញទេបាទយើងអាចបង្រួមវាបានអូខេបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងយកប៉ុណ្នេះបាទយើងយកទំហំប៉ុណ្នេះទៅ21បាទអញ្ចឹងយើងទាញវាឡើងបន្តិចបាទបន្តមកទៀតគឺយើងត្រូវជ្រើសរើសនេះមួយនេះយើងត្រូវជ្រើសរើសអា background ដើម្បីដាក់ខាងក្រោយនៅតួអក្សរយើងហ្នឹងណាអញ្ចឹងបងប្អូនអ្នកគ្នាត្រូវកលេចមកមើលខាងនេះបាទចិត្តអក្សរ A ហ្នឹងបាទយើងចុចលើវាបន្តមកបងប្អូនអ្នកគ្នាត្រូវយកអានេះបាទយកអានេះអាកដាលហ្នឹងបាទយើងចុចលើហ្នឹងមកហើយបន្តមកបងប្អូនអ្នកគ្នាឃើញនេះឃើញទេបាទអញ្ចឹងយើងអាចប្រូមវាមកបាទប្រូមវាហើយយើងទាញមកតែយើងត្រូវរើសប៉ុណ្ណាអីចឹងណាបាទយើងរើសប៉ុណ្ណាអូខេហើយបន្ទាប់មកបងប្អូនអ្នកគ្នាអាចធ្វើការបិទវាក៏បានដែរបាទបិទដោយសារដល់យើងទាញអានេះបាទទាញវាមកឃើញទេបិទអស់ហើយអញ្ចឹងយើងអាចចុចអានេះវិញមកដើម្បីដំឡើងណាបាទអញ្ចឹងយើងអាចចុចអានេះវិញបាទនេះបងប្អូនអ្នកគ្នាអាច scroll ឡើងមកលើយើងអាចទាញអានេះបាទដើម្បីឃើញទេឃើញវាឡើងអានេះបាទវាឡើងអានេះហើយអញ្ចឹងយើងអាចរើសវាត្រឹមលេខ2ឬក៏លេខ3ក៏បានដែរបន្តមកបងប្អូនអ្នកគ្នាអាចធ្វើការជ្រើសរើសពណ៌វាក៏បានដែរបាទពណ៌វាក៏បានដែរនេះឃើញទេយើងអាចរើសពណ៌ណាក៏បានដែរអូខេបន្តមកបងប្អូនអ្នកគ្នាអាចចុចលើកន្លែងសញ្ញាគ្រីសបាទសញ្ញាគ្រីសនេះមកអូខេឥឡូវយើងបានមួយនេះឃើញទេបាទយើងបានមួយហើយអញ្ចឹងយើងអាចដាក់វាមកអានេះបងប្អូនអ្នកគ្នាអាចជ្រើសរើសទំហំក៏បានដែរបើសិនជាយើងរើសទំហំឲ្យធំជាងមកគឺវាល្អជាងណាអូខេអញ្ចឹងយើងដាក់ឲ្យវានៅកណ្ដាលអញ្ចឹងយើងចុចនៅកន្លែងនេះបាទចុចកន្លែងនេះតោះមកបងប្អូនអ្នកគ្នាចុចអាពីរកណ្ដាលនេះមកបាទអញ្ចឹងអាហ្នឹងគឺវានៅកណ្ដាលអញ្ចឹងយើងចុចគ្រីសវាមកបាទបន្តមកទៀតបងប្អូនអ្នកគ្នាត្រូវចាក់សោវាក៏បានដែរនេះចុចលើទៅនេះមកហើយយើងចាក់សោវាជាប់មកបាទតែប៉ុណ្ណេះយើងយកម្រាមដៃយើងប៉ះវាក៏អត់អីដែរឃើញទេបាទអញ្ចឹងយើងចុចកន្លែងហ្នឹងមួយទៀតមកបាទកន្លែងហ្នឹងហើយយើងរើសអានេះមួយទៀតមកបាទហើយយើងអាចប្រូមវាមកតើយើងជ្រើសរើសអាហ្នឹងពណ៌អីគេអូខេអញ្ចឹងយើងរើសពណ៌វាឲ្យមកបាទតើបងប្អូនអ្នកគ្នាចង់ដាក់ពណ៌ខៀវឬក៏ពណ៌អីចឹងណាបាទអានេះខ្ញុំសូមបន្ថយចឹងណាអូខេអញ្ចឹងបងប្អូនអ្នកគ្នាអាចជ្រើសរើសពណ៌ដែលខ្លួនឯងដែលបងប្អូនអ្នកគ្នាគិតថាស្រឡាញ់តើវាស្រឡាញ់ពណ៌ណាគឺបងប្អូនអ្នកគ្នាអាចរើសខ្លួនឯងបានបាទអញ្ចឹងអាចរើសមកបាទបន្តមកយើងអាចបន្ថយនេះបន្ថយអានេះឲ្យវាទៅជាពណ៌អីក៏បានដែរឲ្យវាស្រាលវាធ្ងន់អញ្ចឹងណាបាទអញ្ចឹងខ្ញុំមិនបង្ហាញច្រើនទៀតទេបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំយកពណ៌នេះចុះអូខេបន្ទាប់មកយើងចុចគ្រីសវាមកបាទឥឡូវគឺវាមកនេះបងប្អូនអ្នកគ្នាឃើញទេបាទយើងអាចបរិយវាទៀតមកអូខេអញ្ចឹងឥឡូវដោយសារនេះខ្ញុំធ្វើវាអត់បានព្រឹតព្រៀងស្អាតទេបងប្អូនអ្នកគ្នាបាទបន្តមកបងប្អូនអ្នកគ្នាអាចចុចនៅលើកន្លែងនេះដើម្បីធ្វើឲ្យអាពីរនឹងជាប់គ្នាបងប្អូនចុចកន្លែងនេះបាទបន្តមកចុចទាំងពីរនេះមកគ្រីសវាទាំងពីរបន្តមកយើងចុចកន្លែងហ្នឹងដដែលណាបាទបន្តមកយើងចុចលើពាក្យថាយល់ព្រមបាទអញ្ចឹងអានេះគឺវានេះហើយយើងចុចកន្លែងនេះវិញនេះឃើញទេបាទគឺវាជាប់គ្នាតែម្ដងបាទគឺវាអត់ដាច់ពីគ្នាទេអូខេអញ្ចឹងយើងអាចជ្រើសរើសនៅពីក្រៅបាទយើងអាចចុចវាមកបាទនេះឥឡូវយើងយកគិតថាយកទំពណ៌នឹងចោះបាទពណ៌នឹងចោះហើយយើងអាចដាក់វានៅកណ្ដាលបាទនេះឃើញទេអញ្ចឹងយើងយកអក្សររបស់យើងមើលបាទយើងចុចលើអក្សររបស់យើងហើយអានេះបើសិនយើងទាញគឺវានៅខាងក្រោមដោយសារយើងធ្វើវាមុនបាទអញ្ចឹងយើងត្រូវចុចលើកន្លែងអក្សរ A បាទហើយយើងត្រូវយកវាឡើងមកលើវិញបាទនេះយើងចុចអាកន្លែងនេះបាទ to font នេះបាទនេះឃើញទេវាឡើងមកលើវិញហើយនេះឃើញទេវានៅលើតួឃើញទេវានៅទំហំប៉ុណ្ណឹងអញ្ចឹងយើងគិតថាទំហំប៉ុណ្នេះគឺយើងអាចយកបានហើយបាទយើងអាចយកបានហើយយើងគិតថាវាអាចទទួលយកបានតែម្ដងបាទហើយអញ្ចឹងបងប្អូនអ្នកគ្នាអាចចង់និយាយថាអាចកែច្នៃបាទអ្វីដែលអាចស្អាតជាងនឹងអញ្ចឹងណាបាទដែលអាចស្អាតជាងនឹងបានបាទអញ្ចឹងសម្រាប់ខ្ញុំបើសិនជាខ្ញុំធ្វើការព្រឹត្តព្រៀងបន្តទៀតក្នុងការបង្ហាញប្រាប់បងប្អូនអ្នកគ្នានឹងគឺវាអាចចំណាយពេលយូរបាទអាចចំណាយពេលយូរអញ្ចឹងអានេះគ្រាន់តែជាការបង្ហាញអញ្ចឹងបងប្អូនអ្នកគ្នាអាចបាទអាចកែច្នៃអាចធ្វើម៉េចឲ្យវាស្អាតជាងនឹងទៅបាទព្រោះអីបងប្អូនទាំងអស់គ្នាជាអ្នកដែលមានសិទ្ធិក្នុងការជ្រើសរើស
អ្វីដែលបងប្អូនអរគ្នាស្រឡាញ់អូខេអញ្ចឹងបងប្អូនអរគ្នាយើងត្រូវកាត់វាចេញបាទកុំឲ្យវាឃើញអានេះ background នេះនៅពេលឃើញ background គឺយើងអត់អាចធ្វើឲ្យកើតទេអូខេអញ្ចឹងបងប្អូនអរគ្នាត្រូវកលេចមកមើលខាងនេះបាទចុចលើវាមកតោះមកបងប្អូនអរគ្នាត្រូវចុចកន្លែងនេះបាទគឺវាកាត់អស់ហើយគឺវាកាត់អស់តែម្ដងបាទអញ្ចឹងយើងដាក់អានេះធ្វើម៉េចឲ្យវាឃើញអូខេបន្ទាប់មកបងប្អូនអរគ្នាត្រូវធ្វើការ save វាបាទចុចលើ save ទៅនេះមកបាទបន្ទាប់មកយើង save as image បន្ទាប់មកយើងចុចលើពាក្យថា save to gallery អូខេបន្ទាប់មកគឺវានឹងចូលទៅក្នុង gallery របស់យើងហើយបាទអញ្ចឹងបងប្អូនអរគ្នាប្រហែលជាចេះកាត់អញ្ចឹងខ្ញុំសូមបង្ហាញសិនបាទអញ្ចឹងយើងចូលទៅក្នុង gallery របស់យើងបាទចូលក្នុង gallery អូខេអញ្ចឹងនេះបងប្អូនអរគ្នាបាទនេះគឺយើងបានកាត់ឲ្យមិនអញ្ចឹងយើងកាត់វាមកបាទយើងចុចចឹងមកចុចលើប៊ិចបន្ទាប់មកយើងចុចទៅនេះឃើញទេអញ្ចឹងអាហ្នឹងវាអាចកាត់តាមទូរស័ព្ទដែរបងប្អូនអរគ្នាទូរស័ព្ទខ្លះអាចកាត់ខុសពីខ្ញុំបាទអញ្ចឹងយើងចុច save បាទបន្ទាប់មកយើង scroll មករមួយទៀតមកបាទយើងកាត់វាម្ដងទៀតយើងយកតួអក្សរវិញម្ដងបាទយើងចុច save ទៀតមកអូខេឥឡូវយើងបានធ្វើការកាត់ហើយបាទអញ្ចឹងយើងវីដេអូក្រោយបាទវីដេអូមួយទៀតខ្ញុំនឹងបង្ហាញបងប្អូនអរគ្នានៅក្នុងកម្មវិធី KineMaster វិញម្ដងអូខេអញ្ចឹងវីដេអូមួយនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ